សូមជម្រាបសួរនិងស្វាគមន៍មកកាន់ព័ត៌មានសំណង់និងអចលនទ្រព្យប្រចាំសប្តាហ៍សម្រាប់សប្តាហ៍នេះយើងជ្រើសរើសព្រឹត្តិការណ៍ព័ត៌មានសំខាន់ៗដែលបានកើតឡើងនៅក្នុងវិស័យសំណង់និងអចលនទ្រព្យនៅកម្ពុជាដើម្បីកុំឲ្យខាតពេលយូរសូមអញ្ជើញទស្សនាមាតិកាព័ត៌មានដូចតទៅដីសម្បត្តិសេដ្ឋកិច្ចរយៈពេល99ឆ្នាំត្រូវកាត់មកត្រឹម50ឆ្នាំវិញកូរ៉េខាងត្បូងបង្ហាញកញ្ចប់វិនិយោគក្រៅប្រទេសមុនចូលចរចា FTA ជាមួយកម្ពុជាភ្នំពេញមានគម្រោងសំណង់ថ្មីប្រមាណជាមួយកណ្ដាក់សញ្ញា$3,000 លានរយៈពេល5ខែមកនេះរោងចក្រឈុំថ្មនៅសេកុងគ្រោងនឹងលក់ថាមពលមកកម្ពុជាស្ពានអាកាសថ្មើរជើងចំនួន25ទៀតគ្រោងសាងសង់នៅភ្នំពេញសហការឧបត្ថម្ភដោយ K-Rock ក្បឿងខ្មែរស្រកាលេង Polygon ទៅយកអ៊ុត PPR សម្រាប់ទឹកក្តៅនិងទឹកត្រជាក់ ISI Palm ជាប់ធន់ជានិរន្តរ៍ដីសម្បត្តិសេដ្ឋកិច្ចរយៈពេល99ឆ្នាំត្រូវកាត់មកត្រឹម50ឆ្នាំវិញដីឯកជនរបស់រដ្ឋដែលបានធ្វើសម្បត្តិសេដ្ឋកិច្ចឲ្យទៅក្រុមហ៊ុនឯកជនកន្លងមកដែលមានរយៈពេល99ឆ្នាំខ្លះទៀត90ឆ្នាំឬខ្លះទៀត70ឆ្នាំនោះគឺដាច់ខាតត្រូវកាត់រយៈពេលមកត្រឹម50ឆ្នាំវិញនេះជាការលើកឡើងរបស់ឯកឧត្តមអូនពាន់មនីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនៅក្នុងកិច្ចប្រជុំពិភាក្សាលើសេចក្តីព្រាងច្បាប់ស្តីពីការគ្រប់គ្រងការប្រើប្រាស់និងការចាត់ចែងលើទ្រព្យសម្បត្តិរដ្ឋកាលពីថ្ងៃទី16ខែមិថុនាឆ្នាំ2020មកដល់ពេលនេះក្រសួងបានពិនិត្យសាររើមើលរយៈពេលនៃការជួលដីបានចំនួន64ក្រុមហ៊ុនហើយក្នុងចំណោមក្រុមហ៊ុនទាំង231ដែលបានទទួលដីសម្បត្តិដើម្បីកាត់បន្ថយនៅរយៈពេលជួលដីលើសពី50ឆ្នាំមកត្រឹមតែ50ឆ្នាំវិញឲ្យស្របតាមខ្លឹមសារក្នុងសេចក្តីព្រាងច្បាប់នេះក្នុងកិច្ចប្រជុំនោះឯកឧត្តមរដ្ឋមន្ត្រីក៏បានបន្តថាបច្ចុប្បន្ននេះក្រុមហ៊ុនឯកជនជួលដីពីរដ្ឋមានចំនួន231ក្រុមហ៊ុននៅលើផ្ទៃដីចំនួន1,10,000 ហិកតាឯកឧត្តមបានបញ្ជាក់បន្ថែមថាកន្លងមករដ្ឋយកថ្លៃឈ្នួលតែលើដីណាដែលក្រុមហ៊ុនបានឈូសឆាយព្រៃស្អាតហើយការជួលដីពីរដ្ឋមានតម្លៃ$5ក្នុង1ហិកតាតែប៉ុណ្ណោះប៉ុន្តែចាប់ពីពេលនេះទៅរដ្ឋាភិបាលបានកំណត់ឲ្យក្រុមហ៊ុនឯកជនដែលបានជួលដីពីរដ្ឋត្រូវតែបង់ថ្លៃឈ្នួលដីតាមទំហំដីដែលបានជួលកូរ៉េខាងត្បូងបង្ហាញកញ្ចប់វិនិយោគក្រៅប្រទេសមុនចូលចរចា FTA ជាមួយកម្ពុជារដ្ឋមន្ត្រីហិរញ្ញវត្ថុកូរ៉េខាងត្បូងបង្ហើបផែនការផ្ដល់កញ្ចប់ជំនួយក្រៅប្រទេសប្រមាណជាង$12,000 លានជាជំនួយដល់គម្រោងធំៗក្រៅប្រទេសដែលវិនិយោគដោយក្រុមហ៊ុនកូរ៉េមុននឹងចូលកិច្ចចរចាពាណិជ្ជកម្មសេរីជាមួយកម្ពុជានៅខែកក្កដានេះរដ្ឋមន្ត្រីហិរញ្ញវត្ថុកូរ៉េខាងត្បូងលោកហុងណាមគីបានឲ្យដឹងតាមរយៈសារព័ត៌មាន Business Korea កាលពីថ្ងៃទី15មិថុនាឆ្នាំ2020នេះថាប្រទេសទាំងពីរបានបញ្ចប់ការសិក្សាលទ្ធភាពរួមគ្នាស្តីពីសក្តានុភាពនៃកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរី FTA កាលពីខែឧសភាហើយក៏ទើបតែបញ្ចប់ស្រេចបាច់កាលពីសប្តាហ៍មុននេះលោកបន្តថារដ្ឋាភិបាលកូរ៉េនឹងបញ្ជូនព័ត៌មាននេះទៅឲ្យរដ្ឋសភាជាតិក្នុងខែនេះមុនពេលចាប់ផ្ដើមកិច្ចពិភាក្សាពាណិជ្ជកម្មសេរីទ្វេភាគីនៅខែក្រោយមុននឹងចាប់ផ្ដើមកិច្ចចរចា FTA ជាមួយកម្ពុជានៅក្នុងកិច្ចប្រជុំសេដ្ឋកិច្ចលោករដ្ឋមន្ត្រីហុងក៏បានបង្ហាញពីវិធានការផ្សេងៗរបស់រដ្ឋាភិបាលកូរ៉េខាងត្បូងដើម្បីជួយដល់ក្រុមហ៊ុនកូរ៉េដែលវិនិយោគនៅក្រៅប្រទេសនិងជួយធ្វើយ៉ាងណាឲ្យសេដ្ឋកិច្ចរបស់ប្រទេសនេះមានសភាពប្រសើរឡើងវិញភ្នំពេញមានគម្រោងសំណង់ថ្មីប្រមាណជាមួយកណ្ដាក់សញ្ញា$3,000 លានរយៈពេល5ខែមកនេះក្នុងរយៈពេល5ខែចុងក្រោយនេះគម្រោងដែលទើបសាងសង់នៅរាជធានីភ្នំពេញមានចំនួន583គម្រោងបើគិតជាផ្ទៃដីមានទំហំប្រមាណជាង2.8 ម៉ែត្រក្រឡាយោងតាមលោកសារិនវណ្ណាប្រធានមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសុរិយោដីរាជធានីនៅក្នុងសន្និសីទសារព័ត៌មានស្ដីពីវឌ្ឍនភាពនិងទិសដៅការងារបន្តរបស់រដ្ឋបាលរាជធានីភ្នំពេញកាលពីព្រឹកថ្ងៃទី16ឧសភាឆ្នាំ2020នេះលោកប្រធានមន្ត្រីក៏បានរាយការណ៍អំពីស្ថិតិសំណង់អគារនៅក្នុងរាជធានីភ្នំពេញនាពេលបច្ចុប្បន្នមានអគារខ្ពស់ៗចាប់ពី5ជាន់ឡើងទៅមានចំនួន1292អគារបូរីមានចំនួន244បូរីពាក់ព័ន្ធនឹងការងារផ្ដល់សេវាសាធារណៈលើសេវាសុរិយោដីនិងសំណង់វិញមន្ទីរបានផ្ដល់សេវាជូនប្រជាពលរដ្ឋបានចំនួន25,700ឯកសារហើយចំពោះការងារចុះបញ្ជីដីមានលក្ខណៈជាប្រព័ន្ធវិញខាងមន្ទីរបានចុះបញ្ជីដាច់ដោយដុំបានចុះចំនួន162បាននិងប្រមូលទិន្នន័យក្បាលដីសម្រាប់ឆ្នាំ2019បានចំនួន35,758ក្បាលដីសម្រាប់ការងារពាក់ព័ន្ធនឹងការចុះបញ្ជីដីប្រតិណកម្មលើដីឯកជនរបស់រដ្ឋមន្ទីរសម្រាប់ចុះបញ្ជីបានចំនួន29ទីតាំងនិងបានផ្ដល់កម្មសិទ្ធិជូនប្រជាពលរដ្ឋចំនួនប្រមាណ18,000គ្រួសារ
ទន្ទឹមនឹងនេះលោកសារិនវណ្ណាក៏បានបញ្ជាក់អំពីតួលេខនៃការចេញលិខិតទប់ស្កាត់សំណងគ្មានលិខិតអនុញ្ញាតផងដែរដែលត្រឹម5ខែចុងក្រោយនេះមន្ទីរបានចេញលិខិតទប់ស្កាត់សំណងអនាធិបតេយ្យបានចំនួន29សំណងនិងលិខិតបិទការដ្ឋានបានចំនួន5ការដ្ឋានរោងចក្រធ្យូងថ្មនៅសេកុងក្រុងនឹងលក់ថាមពលមកកម្ពុជាក្រុមហ៊ុន Evolution Power Investment Corporation EPIC របស់សិង្ហបុរីទើបតែទទួលបានការយល់ព្រមពីរដ្ឋាភិបាលឡាវដើម្បីអភិវឌ្ឍរោងចក្រថាមពលធ្យូងថ្មថ្មីតម្លៃមួយកណ្ដាប់សញ្ញា$7,000 លាននៅខេត្តសេកុងជាប់ទល់ដែនកម្ពុជាតាមសេចក្តីរាយការណ៍របស់ ASEAN Today នៅដើមខែនេះរោងចក្រនេះនឹងផលិតថាមពលបាន1000 មេហ្គាវ៉ាត់ហើយទំនងជានឹងត្រូវដំណើរការដោយធ្យូងថ្មដែលផ្គត់ផ្គង់ពីក្នុងស្រុកផ្ទាល់តែម្ដងថាមពលដែលបានមកពីរោងចក្រថ្មីនេះត្រូវបានគេរាយការណ៍ថានឹងនាំចេញទៅប្រទេសថៃវៀតណាមនិងកម្ពុជាយោងតាមកិច្ចព្រមព្រៀងការនាំចេញថាមពលធ្យូងថ្មកម្ពុជាឡាវកាលពី9ខែមុនប្រទេសកម្ពុជាយល់ព្រមទិញថាមពលអគ្គិសនីប្រមាណជា2400 មេហ្គាវ៉ាត់ពីប្រទេសឡាវប្រភពដដែលបានផ្ដល់នូវការប៉ាន់ប្រមាណអំពីសក្តានុពលធ្យូងថ្មរបស់ឡាវដែលមានប្រហែល600ទៅ700លានតោនដែលភាគច្រើនគឺជាប្រភេទធ្យូង lignite ស្ពានអាកាសថ្មើរជើងចំនួន25ទៀតគ្រោងនឹងសាងសង់នៅភ្នំពេញដើម្បីសម្រួលដល់សុវត្ថិភាពធ្វើដំណើរនៃអ្នកដំណើរឆ្លងកាត់ទ្រូងផ្លូវនិងលំហូរនៃចរាចរណ៍តាមដងផ្លូវដោយសារកំណើននៃប្រជាជនច្រើនក្នុងទីក្រុងស្ពានអាកាសថ្មើរជើងចំនួន25ទៀតគ្រោងនឹងសាងសង់ឡើងនៅពេលខាងមុខលោកសាំពិសិដ្ឋប្រធានមន្ទីរសាធារណការនិងដឹកជញ្ជូនរាជធានីភ្នំពេញបានប្រាប់ថាគម្រោងសាងសង់ស្ពានអាកាសថ្មើរជើងចំនួន25នឹងត្រូវសាងសង់ឡើងជាដំណាក់កាលដោយយោងទៅតាមលក្ខខណ្ឌអាទិភាពលោកប្រធានមន្ទីរបានបន្តថាទីតាំងនៃគម្រោងចំនួន25ត្រូវបានជ្រើសរើសរួចហើយនិងកំពុងរងចាំតែការចាប់ផ្ដើមបើកការដ្ឋានសាងសង់ប៉ុណ្ណោះចំណែកទីតាំងនៃគម្រោងនឹងត្រូវប្រកាសដោយឯកឧត្តមខួងស្រេងអភិបាលរាជធានីភ្នំពេញសូមបញ្ជាក់ថាបច្ចុប្បន្នរាជធានីភ្នំពេញមានស្ពានអាកាសថ្មើរជើង5កន្លែងក្នុងនោះស្ពានអាកាសថ្មើរជើងចំនួន2នៅទល់មុខសាលាចម្ពូវ័នខណ្ឌពោធិ៍សែនជ័យស្ពានអាកាសថ្មើរជើងចំនួន1នៅភ្លើងស្តុបនាងគង្ហីងហើយ2ផ្សេងទៀតនៅមុខផ្សារដំកនិងនៅមុខសាលាបឋមសិក្សាសន្ធរមុខដែលកំពុងស្ថិតក្នុងការសាងសង់ទស្សនិកជនជាទីមេត្រីនៅពេលនេះព័ត៌មានសំណឹងនិងអចលនទ្រព្យប្រចាំសប្តាហ៍បានមកដល់ទីបញ្ចប់ជួបគ្នានៅសប្តាហ៍ក្រោយនាងខ្ញុំហុងធូលីសុនិតនិងក្រុមការងារសូមអរគុណសូមជម្រាបលា